បាទ នេះ live តតង់ទី2 មិញមកទូរស័ព្ទអស់ថ្ម បាទ មកតដល់តង់នៅតង់ទី2 គឺ KMA ដល់មុខ BM 5ទៅនឹង1។ បាទ បាញ់មកលេខ22ចេញមកទៅហើយ ឡាយតមើល បាទ មើលឡាយតហើយ បាទ មើលជាប់ជើងលេខ23 ទាញកឹបមួយបានល្អទេ យ៉ាលាស់ជើងហើយ ជាប់ BM មកទៅវិញហើយ លូទៅរួចជាមួយលេខ20ទេ បាទ ត្រង់នេះនេះ BM បាទ មករកខ្សែការពារខាង BM វិញហើយ បោះទៅស្ដាំញាក់មួយទៅមិនរួច ជាមួយគាត់ចេញពី BM ទាញ បាទ ចេញមកគាត់ពីខាង KMA ឥឡូវនេះជាប់លេខ93 លូមកកន្លែងនេះបានល្អ ឥឡូវជាប់ជើង BM ទៅវិញ ពាំងមួយដោយសម្បត្តិវាសនាល្អមែនតើ ពាំងមាញ់មាញ់ជាប់ជើងសម្បត្តិវាសនា បាទ ចេញមកទៅហើយ មិញ បាទ បើប្រហែលជាបាល់អត់ចេញ បាទ ប្រហែលជាមានគ្រាប់បាល់ទៀតហើយ បាទ លើយកលេខ23 ញាក់មួយទៅមិនរួច BM ទាញពូស្លូទៅលេខ បាទ ទាត់ឆ្វេងមួយឡើងមកលើវិញហើយ បាទ ចេញមកដែរ បាទ បាញ់ទៅវិញពី BM តែតមួយលេខ20 23 ទទួលបានមិនបានទេ បាទ នឹងជ្រុលចេញក្រៅបន្តិចវិញ គាត់មកជាប់88 បាទ ចេញទៀតបាត់ទៅហើយ 93 ជាខ្ញុំ88 លើនេះ បាត់ស្នាទាត់ស្ដាំមួយ អូយ បាទ ជ្រុលឡើងទៅលើអត់ហើយបន្តិចមិញ 25 25 មើលឆ្វេងមើលស្ដាំ ស្លូលើខាង យ៉ាយ៉ាយ៉ាជាប់សម្បត្តិវាសនាហ្នឹង ប្រហែលកុំលេងកុំស្វែប្រហែលអត់សោះ បាទ តែយុទ្ធនេះស្រួចណាស់ បាទ តែហ៊ានប្រហែលមានក្របបាល់ទេ ឥឡូវជាប់ខាង BM វិញ បាទ ឥឡូវអធិប្បាយបន្ត បាទ ជាប់77 ផ្ទះស្ដាំ ទាត់ស្ដាំមួយល្អមែនតើរបស់ KMX រួមខាង KMX ល្អមែនតើ G1 បាទ លូចេញបាត់ហើយ ទាត់ចេញលេខ7 ទាត់ស្ដាំមួយឡើងទៅលើអត់ហើយ បាទ មើលនេះ បាទ បាល់នេះប្រហែល បាទ ឥឡូវនេះតែទៅស្ដាំមួយ បាទ នេះ បាទ ប្រហែលជា KMX អាចនឹងលើកពៀន បាទ លើកពៀនគូសាដងតជាប់លេខ22 ទាត់ស្ដាំមួយ 93 ចេញមកហើយ ល្អមែនតើ ហើយនេះក្តីសង្ឃឹមរបស់ KMX ក៏កាន់តែមានភាគរយច្រើនឡើងច្រើនឡើង បាទ ព្រោះលទ្ធផល5ទល់នឹង1ហើយ បាទ BM ជាប់ជើង BM តែមិនទាន់ចប់ទេ បាទ ព្រោះត្រាំងតូច បាទ 5នាទីក៏ស៊ីឲ្យបាន5គ្រាប់វិញដែរ បាទ 23 ផ្ទះបន្តិចទៅមិនរួច ជាប់ជើង BM បុកទៅវិញហើយ ស្លូផ្ទះជាងក្រៅ ទាត់មួយជើងល្អមែនតើ អូយ លេខ20នេះ បាទ ល្អមកតែការពាររបស់ KMX នៅនេះ បាទ សម្បត្តិវាសនាកំពុងតែស្រែក បាទ ទាត់ចេញពីលេខ88 នេះបាទជាប់ជើងបាញ់មកលើចាញ់បាត់ទៅហើយហើយ5ទាញ BM ផ្ទះទៅស្ដាំញាក់ឆ្វេងញាក់ពីរជាប់ជើង BM ដែរទាញទប់មិនទាត់ទេបាទមិនជូនទេបាទត្រង់នេះបាទញាក់មួយញាក់ពីរអូយល្អមែនជាប់លេខ93ទៀតហើយមកវិញទៀតហើយ KMX ផ្ទះមកលេខ23បាទមើលឆ្វេងមើលស្ដាំមិនបានល្អទេបាទ23ផ្ទះទៅស្ដាំជាប់គេទៀតហើយ BM ផ្ទះទៅស្ដាំមួយទាត់ស្ដាំមួយអូហើយល្អមែនទេតែកាពី88ពិតជាតែកាពីដល់ឆ្នាំមែនរបស់ KMX បាទជាប់លេខ93ទៀតហើយបាទអូយកាប់មួយនេះមិនបានល្អទេ BM បុកទៅវិញហើយទាញមួយនៅតែទៅមិនរួចទៀត23ទប់បានល្អទេកន្លែងនេះបាទឥឡូវនេះបាទផ្លាស់ប្ដូរលេខ23ចេញទៅហើយធ្វើមិនបានល្អសោះកីឡាកររបស់ KMX នេះបាទថ្ងៃនេះមិនដឹងជាថ្ងៃស្អីរបស់គាត់ឬក៏យ៉ាងម៉េចបាទគាត់ចេញបាទចេញពី BM ផ្ទះទៅឆ្វេងលេងសើចជាប់ទៀតហើយយ៉ាកុំធ្វើប្រហែលសោះបាទ BM ទៅទៀតហើយ88ទាត់ឆ្វេងមួយចូលទេណែទៅឆ្វេងឡើងវិញទៀត25ផ្ទះទៅមិនបានល្អទេមកខ្សែការពារខាង KMX ទៀតហើយបាញ់មកលើបាក់17តែមួយចយស្មានទៅចោបាត់ហើយបាទដងនេះលូរបានទីបន្តិចលូមកបាទចេញទៀតហើយ BM ធ្វើមិនបានល្អសោះ83ផ្ទះមកលេខ22វាយកែងមួយល្អមែនទេទាញអូយបញ្ជូនឌីផ្លាត់ស្ងៀតបាទ KMX មិនដូចហត់ដង BM តែ BM ធ្វើមិនបានល្អបាទទៅវិញទៅមកលេងពីក្រោម KMX បាញ់មកលើដៃ22សមត្ថវាសនាទាញមួយទាញពីរផ្ទះទៅឆ្វេងមួយល្អមែនតើ93កັບអូយពាំងដួលហើយផ្ទះទៅកដា BM ទាញមួយទៅនឹងមួយស្លូទៅវិញមិនបានល្អទេជាប់នឹងគ្រុនទៀតល្អមែនតើគ្រុនរបស់ KMX ថ្ងៃនេះទាត់ឆ្វេងមួយនៅតែធ្វើអី KMX មិនបានសោះបាទទៅទៀតហើយណាវាយកែងល្អមែនតើលេខមុខ88កັບគាត់ចេញអត់ហើយបាទតង់ទី2ទៅមានប្របាការឡើងសោះបាទនៅតែ KMX នៅមុខ5ទៅ1ទៅលើ BM ផ្ទះទៅឆ្វេង1ទៅ1ដើរក៏ទាត់ស្ដាំមួយទៅមិនរួចណែសម្បត្តិវាសនាទាញអូមកចង្កេះមកបាញ់មិញមកបផុតគឺល្អមែនតើអូជាប់ជើងជាប់ដៃចាំទីជីវ័នទៀតហើយទាញទាត់ស្ដាំមួយចូលបាត់ហើយល្អមែនតើបាទកុំច្រឡំបាទមិនមែនសម្បត្តិវាសនាអ្នកទាត់ទេបាទគឺលេខ17បាទបាទឥឡូវនេះលទ្ធផលនៅមុខ6ទៅ1 KMX នៅមុខទៅលើ BM កែបាល់ពី BM